បាទសួស្តីបងប្អូនអស់គ្នាបាទថ្ងៃនេះខ្ញុំបានមកដល់ឆ្នេរអូត្រេសហើយបាទហើយនេះគឺជាទិដ្ឋភាពឆ្នេរអូត្រេសបច្ចុប្បន្នបាទយើងមើលគឺថាឆ្នេរស្អាតមែនតើបាទគឺការក្រោមការរៀបចំរបស់រដ្ឋាភិបាលនិងរដ្ឋបាលក្រុងបាទក្រុងព្រះសីហនុគឺក៏បានរៀបចំបានយ៉ាងស្អាតបាទប៉ុន្តែយើងមិនទាន់សន្មតថាជាការរីករាលដែលនេះគឺជំហានដំបូងបន្តគាត់ដែលបានរៀបចំ បានយ៉ាងស្អាតបាទសម្រាប់បងប្អូនក្នុងសោមដែលបានមកលេងនៅអូត្រេសបាទសម្រាប់ពេលទំនេរពេលកំសាន្តលក្ខណៈគ្រួសារហើយក៏ដូចជាបងប្អូនទាំងឡាយដែលមកពីក្រុងភ្នំពេញបាទមកលេងឆ្នេរអូត្រេសនេះផងដែរបាទហើយនៅឆ្នេរអូត្រេសនេះផងដែរបាទគឺយើងមានការសាងសង់កំពង់ផែខ្នាតតូចដែលសម្រាប់ចតទូកបាទចតទូកហើយនឹង ចតអេលីកอปเตอร์បាទដែលជាឆាណីសប្រូជេកបាទអញ្ចឹងតិចទៀតពេលដែលខ្ញុំទៅដល់កន្លែងសាងសង់កំពង់ផែគឺខ្ញុំនឹងប្រាប់យករូបភាពជូនបងប្អូនមើលទាំងអស់គ្នាថាតើបាទតើពួកគាត់មានកម្រោងសាងសង់របស់គាត់នឹងដល់ណាហើយបាទហើយនឹងការចាប់ដើមរបស់គាត់ហើយនឹងគម្រោងរបស់គាត់នឹងធ្វើឡើងហើយនឹងរៀបរាប់នៅពេលណាបាទតិចទៀតខ្ញុំនឹងប្រាប់យកថតទាំងនោះជូនបងប្អូន បងប្អូនទាំងអស់គ្នាបាទនេះគឺជារូបភាពនៃការវិនិយោគរបស់ក្រុមហ៊ុនចិនបាទដែលគាត់បានវិនិយោគធ្វើស្ពានលយទៅខាងមុខគឺយើងមានសម្រាប់ហេលីកอปเตอร์ចតបីកន្លែងបាទហើយក្រៅពីហ្នឹងគឺធ្វើសម្រាប់ទូកហើយនិងអូបបផ្សេងៗជាកន្លែងចតអូបបផ្សេងៗបាទអញ្ចឹងនេះគឺជាការវិនិយោគរបស់ក្រុមហ៊ុនចិនបាទ ហើយការធ្វើនៅអូត្រេសនេះគឺយើងឃើញថាមានគម្រោងមានប្លង់របស់គេស្អាតមែនតើបាទនេះគឺជាការវិនិយោគដែលស្ថិតនៅក្រោមការវិនិយោគរបស់ខាងក្រុមហ៊ុនចិនបាទហើយការវិនិយោគនេះផងដែរគឺទីតាំងគាត់ពិតជាល្អមែនតើបាទគាត់ធ្វើស្ពានលយមកខាងមុខហើយអគារគាត់នៅចំពីមុខមុខសមុទ្រតែម្ដងហើយអគារគាត់ធំហ្មងធំមែនតើបងប្អូនបាទដែលមានទម្រង់3ជ្រុងបាទនេះនេះនេះហើយបាទគឺអគារមួយនេះឯងពិតជាខ្ពស់មែនតើបាទ ហើយទីតាំងល្អបងឃើញទេបាទគេគាត់បីច្រងឲ្យស្អាតមែនតើបាទ